ម៉ាក់កូនស្គាល់ទេ? អឺម៉ាក់អាហ្នឹងអីគេម៉ាក់? គឺជាការអង្គុយ អូយម៉ាក់អីតិចឲ្យកូនមែនអើយនិយាយមែននេះគឺជាកងអាគុយក្នុងក្តីសម័យរបស់កូនអើកូនតែងតែសម័យថាពេលណាមួយកូនប្រឡងជាប់ម៉ាក់នឹងទិញឲ្យក៏ប៉ុន្តែឥឡូវកូនប្រឡងធ្លាក់ហ៎? មិនអីទេម៉ាក់ទិញលើកទឹកចិត្តកូនជាកាដូអញ្ចឹងកូនស្គាល់ទេថាម៉ាក់អី? អូនេះគឺជាកងអាគុយថាឌី model វាគឺ Turbo X2 Pro ម៉ាក់ហើយមិនតែប៉ុណ្ណោះហ៎ពេលដែលយើងសាកមកពេញយើងជិះបានពី80គីឡូទៅ90គីឡូហើយអា model នេះហ៎គេដាក់អាគុយធំណាស់រហូតដល់6គ្រាប់ម៉ាក់។ ចាកូនម៉ាក់ពិតជាឆ្លាតមែន។ ហ្នឹងហើយខ្ញុំចូលចិត្តតាមដានណាស់ដោយសារអីអានេះគេពេញនិយមជិះច្រើនណាស់ម៉ាក់ហើយឲ្យតែ brand ថាឌីនេះហ៎គឺធានាថាគុណភាពល្អតម្លៃសមរម្យហើយជិះបានយូរបាទ។ បាទអញ្ចឹងកូនចាំការទៀតដប់ម៉ាក់ទៅ។ មកម៉ាក់អើយអានេះស័កសមណាស់ពេលយើងជិះទៅសាលារៀនទៅទិញអីទិញអីឲ្យម៉ាក់នៅផ្សារអញ្ចឹងណាម៉ាក់។ ចាកូន។ អូស្រួលណាស់។ ញ៉ាំទៅណាកូនណាណាកូនណាពីសាឆ្ងាញ់ណាកូនញ៉ាំទៅ។ អត់ញ៉ាំទេឲ្យទេមិនស៊ីរៀនធ្លាក់ទៀតហើយធ្វើការពិបាកណាហើយក៏ពិបាកស៊ីចង់បានម៉ែចាញ់ទុកឲ្យខ្ញុំហើយឡើងមកអង្គុយលេ ឈ្មោះជាបងស្រីធ្វើអ្វីមិនចឹងលំបាកបងមិនអូនយកញើសឈាមបដូរឲ្យប្អូនសិក្សា ណែកដោខ្ញុំឃើញកូនគេម៉ាក់គេទិញឲ្យកូនឡានទិញអាម៉ូតូធំទិញទូរស័ព្ទទិញ tablet មិនឲ្យកដោកូនយកវិញចង់ឲ្យកូនកៃកប់ខ្លួនឯងមែន? ណែណែណែបើឯងមិនខំរៀនទេវាស្នាក់ឯងនឹងធ្វើសំណងអញ្ចឹងណា។ គេឲ្យកូនធ្វើសំណងមែន? អើធ្វើទៅ។ អូយម៉ាក់កូនអត់ចង់ធ្វើសំណងទេ។ បើឯងមិនចង់ធ្វើសំណងទេឯងត្រូវតែខំប្រឹងរៀនដើម្បីជួយគ្រួសារសង្គមជាតិប្រទេសជាតិខ្លួនឯងនិងប្តីប្រពន្ធយល់ទេ? បាទម៉ាក់2ម្ដង2 2 2ដង4 2 3ដង6 9 2ដង10 3 4 3ដង3 5 9ដង36 3ម្ដង បានហើយឈប់តែឆ្លងណាស់អូយ រៀនអូយ ត្រឹមបានឥឡូវណា ហាឌីស្តង់ដារគុណភាពលេខ1។